ទូលព្រះបង្គំខ្ញុំបកករណាសូមអោនកាយក្រាបថ្វាយបង្គំដល់គុណនៃព្រះមហាក្សត្រនៃបរិជាណចកម្មលពិចរដ្ឋក្រុមកម្ពុជារាជាធិបតីនៅក្នុងថ្ងៃពេលវេលាដ៏ឧត្តមឧត្តមនេះ បានរឹកហើយពាក្យហើយវេលាហើយដើម្បីថ្វាយដល់ព្រះបារមីសូមមេត្តាស្ដេចទ្រង់ជ្រាបនៅទល់ដែនខ្មែររបស់យើងនៃនគរក្រុងកម្ពុជារបស់យើងព្រះអង្គចៅសៀមរិស្យាមហាអន្តរថីវាបានរុករានឆ្លៀនពៀនឆ្លងនៅទឹកដី បានសម្លាប់រង្គាលដល់ប្រជារាស្ត្រប្រជាជនកម្ពុជាធ្វើឲ្យប្រជាជនខ្មែររបស់យើង មានការរងទុក្ខឥតឧបមាទូលព្រះ